ាត់អូនអូនប្រាប់ថាពេលនេះមិនត្រូវការបងទេព្រោះតែអូនមានគេផ្សេងទៅហើយតាំងពីថ្ងៃដំបូងនៅក្នុងបេះដូងបងមិនធ្លាប់គិតថាបែកពីអូនអ្វីគ្រប់យ៉ាងទាំងអស់ប្រគល់ឲ្យទៅស្ងួនបងសេះសល់តែខ្លួននឹងទឹកភ្នែកគង់តែមានថ្ងៃនេះមិនដេកចាំបាច់អូនផ្ដាល់ដល់ដើមហើមស្នេហ៍ឲ្យបងថ្នាក់ធ្នោមធ្វើអ្វីបើសិនមិនស្រឡាញ់ចាក់ចេញតាមចិត្តថ្លៃតែពេលនេះអ្វីៗបងមិនអាចភ្លេចបានបងជាយូរហើយអូនអស់ពីចិត្តនេះគិតពីស្ងួនលើខ្លួនអញស្រាប់តែមានអ្នកផ្សេងដែលអូនត្រូវប្រគល់ស្នេហាឲ្យគេដឹងទេបងឈឺប៉ុណ្ណាពីនឹងខំខ្លួនស្រឡាញ់កំពុងត្រៀមខ្លួនចាក់ចេញទៅហើយហើយថ្ងៃក្រោយអ្នកនោះធ្វើឲ្យយំសុំគិតដល់សង្សារចាំងបងគ្មានចិត្តផ្ដោតខ្លាំងឬស្អប់បងម្ដងណាឡើយបងនៅចងចាំទាំងអស់គ្រីស្មោះចង់ពួរត្រានត្រាប់ពីបងចង់ក្រោយស្រឡាញ់អូនមិនធ្លាប់គិតថាបែកគង់តែមានថ្ងៃនេះមិនដេកចាំបាច់អូនផ្ដាល់បងមានប្លង់មួយប្លង់នេះតម្រូវឲ្យពីអ្នកថាណៃនេះដល់ដើមហើមស្នេហ៍ឲ្យបងថ្នាក់ធ្នោមធ្វើអ្វីបើសិនមិនស្រឡាញ់ចាក់ចេញតាមចិត្តថ្លៃតែពេលនេះអ្វីៗបងមិនអាចភ្លេចបានជាយូរហើយអូនអស់ពីចិត្តគិតពីស្ងួនលើខ្លួនអញស្រាប់តែមានអ្នកផ្សេងដែលអូនត្រូវការប្រគល់ស្នេហាឲ្យគេដឹងទេបងឈឺប៉ុណ្ណាពីនឹងខំខ្លួនស្រឡាញ់កំពុងត្រៀមខ្លួនចាក់ចេញទៅហើយហើយថ្ងៃក្រោយអ្នកនោះធ្វើ
ลสงสารจังบอกมีจัดประดอพลังหรือสอบอ้อนดองนาลาบอกนึกจองจำเตียงออกคริสมาจองปูตรันตรักที่บองจองกรอสรอลันโอนมันโลกกันท้าใบ